ក្រែងកម្មអ្នកណាធ្វើអ្នកនោះទទួលចុះហេតុអ្វីបានជាឪពុកម្ដាយធ្វើសោះមិនបានកូនអ្នកទទួលទៅវិញខ្ញុំមិនយល់ខ្ញុំជួបច្រើនហើយអរគុណច្រើនសម្រាប់ការបញ្ចេញមតិហើយក៏ជាសំណួរផងដែរអាចថាជាសំណួរព្រោះមានអ្នកសួរបែបនេះច្រើនខ្ញុំក៏តបញឹកញាប់ដែរក៏ប៉ុន្តែអាចនឹងក្រែងលោមិនច្បាស់ឥឡូវខ្ញុំឆ្លើយតបម្ដងទៀតថាកម្មអ្នកណាធ្វើអ្នកនោះទទួលពិតប្រាកដអ្នកណាធ្វើអ្នកនោះទទួលកម្មគឺជាអំពើដែលកើតចេញអំពីកាយវាចាចិត្តឥឡូវដើម្បីឲ្យមានភាពងាយស្រួលខ្ញុំឧបមាយ៉ាងឡើងវិញថាឧទាហរណ៍ថាមានបរិសម្នាក់គាត់បានសាងកម្មដូចជាកាច់ជើងក្តាមកាច់ជើងមាន់ជាដើមឧទាហរណ៍ឥឡូវគាត់យកមាន់ចាប់បានមាន់គាត់កាច់លេងគាត់បៀតបៀនសត្វដោយមិនប្រណីដោយមិនអាណិតបរិសម្នាក់ហ្នឹងឥឡូវខ្ញុំដាក់ឈ្មោះថាបងអេចុះបងអេហ្នឹងគាត់ធ្វើបាបសត្វសម្រាប់មាន់អីកាច់ជើងមាន់ជាដើមគាត់សាងកម្មដោយការកាច់ជើងសត្វក្រោយមកមានមនុស្សម្នាក់ទៀតឧទាហរណ៍ថាឥឡូវខ្ញុំឧបមាថាមានមនុស្សស្រីឈ្មោះកញ្ញា B មនុស្សស្រីហ្នឹងឈ្មោះកញ្ញា B ហ្នឹងគាត់ឃើញបរិស A ហ្នឹងធ្វើកម្មបែបហ្នឹងគាត់គួរណាស់តែគាត់អាណិតតែគាត់បែរជាសប្បាយចិត្តជាមួយនឹងលោក A ហ្នឹងដែរគាត់ឃើញហើយគាត់សប្បាយចិត្តគាត់ត្រេកអរទៅគាត់អត់បានធ្វើប៉ុន្តែគាត់អាចត្រេកអរជាមួយទង្វើកម្មផ្នែកអកុសលរបស់លោក A ហ្នឹងនៃទង្វើកាច់ជើងសត្វឧទាហរណ៍ណាក្រោយពេលវេលាកន្លងទៅយូរនៅក្នុងសង្សារវដ្តទៅស្រាប់តែកម្មគាត់អាចនឹងមិនទាន់ហុចផលឬក៏លោក A ក៏មិនទាន់ដឹងថាហុចផលពីណាដែរក៏ប៉ុន្តែស្រាប់តែកន្លងទៅយូរហើយក្រោយមកទៀតស្រាប់តែកញ្ញានឹងគាត់បានកើតមកជាមនុស្សឧទាហរណ៍ថាគាត់បានកើតមកជាមនុស្សអញ្ចឹងទៅគាត់ជាមនុស្សស្រីដដែលកញ្ញា B ណាកញ្ញា B ហ្នឹងគាត់បានមកកើតជាមនុស្សក្រោយមកកញ្ញា B ហ្នឹងនៅក្នុងជាតិថ្មីប្រយ័ត្នណានៅក្នុងជាតិថ្មីហ្នឹងដោយគាត់ពីមុនធ្លាប់ត្រេកអរត្រូវទេធ្លាប់ត្រេកអរទៅវាជាហេតុធ្វើឲ្យកម្មហ្នឹងជំរុញធ្វើឲ្យគាត់មានចិត្តមួយណាពីមុនគាត់តែត្រេកអរឥឡូវគាត់ចម្រើនធ្វើម្ដងដល់ពេលជាតិថ្មីដែលគាត់មកជាមនុស្សថ្មីនេះគាត់ក៏សាងកម្មប្រហែលនឹងលោក A កាលពីមុនចាំបានទេពីមុនគាត់តែត្រេកអរតែឥឡូវគាត់មកសាងកម្មទៅជាកាច់ជើងសត្វកាច់ជើងក្តាមកាច់ជើងកដោបកាច់ជើងមាន់ប្រហែលគឺជាការកាច់ជើងសត្វទៀតតោះនេះបាទនៅពេលដែលគាត់ធ្វើទង្វើបែបនោះវាប្រៀបដូចជាអកុសលទៅតភ្ជាប់អកុសលចាស់ហ្នឹងនឹងជំរុញឲ្យអ្នកណាដែលមានទំនាក់ទំនងដែលសាងកម្មប្រហែលគាត់ហ្នឹងមានឱកាសអាចនឹងមកបដិសន្ធិជាកូនរបស់គាត់វាអាចនឹងជាលោក A កាលពីមុនស្រាប់តែមកកើតជាកូនរបស់គាត់តោះនេះបាទលោក A កាលមុនធ្លាប់កាច់ជើងសត្វកាច់ជើងក្តាមហ្នឹងពេលខ្លះកម្មគាត់អត់ទាន់ហុចផលទេក៏មានក៏ប៉ុន្តែស្រាប់តែមកដល់ជាតិថ្មីនេះស្រាប់តែមកកើតជាកូនរបស់កញ្ញា B នេះធ្វើឲ្យកម្មចាស់របស់លោក A កាលពីមុនមកហុចផលតោះនេះបាទក៏ប៉ុន្តែដោយសារតែការហុចផលព្រោះអីព្រោះតែបានមកចាប់កំណើតមានទំនាក់ទំនងជាមួយនឹងកញ្ញា B ប្រៀបដូចជាបុព្វេសន្និវាសជាមួយគ្នាអញ្ចឹងស្រាប់តែមានហេតុណាមួយលោក B កើតមកជាកូនស្រាប់កើតមកកូនរបស់កញ្ញា B ហ្នឹងគឺកើតមកស្រាប់ស្វិតជើងពីកំណើតតែម្ដងក៏មានកើតមកកូនហ្នឹងស្រាប់ឬក៏ពេលខ្លះទៅជួបឧបទ្ទហេតុបាក់ជើងក៏មានពិការជើងក៏មានឬក៏ពេលខ្លះទៅធំតិចទៅត្រូវគ្រោះថ្នាក់ចរាចរណ៍ពិការជើងត្រូវកាត់ជើងក៏មានអញ្ចឹងកញ្ញា B នេះពីមុនស្រាប់តែគាត់ធ្លាប់រលឹកថាគាត់ធ្លាប់សម្លាប់សត្វដូចជាការកាច់ជើងសត្វជើងអីគាត់មានអារម្មណ៍មួយថាទង្វើហ្នឹងគាត់អ្នកធ្វើទេតែហេតុអីបានជាកូននឹងហុចផលតែធាតុពិតនោះគឺគាត់ទទួលកម្មរបស់គាត់កាលពីមុននោះទេតោះនេះបាទអញ្ចឹងកញ្ញា B ដែលគាត់ធ្វើកាច់ជើងសត្វនៅវេលានេះមិនទាន់មានកម្លាំងហុចផលទេគ្រាន់តែទង្វើដែលហុចផលគ្រាន់តែជាចំហាយចាស់ដែលគាត់ធ្លាប់បានត្រេកអរកាលពីមុនជាមួយនឹងលោក A អញ្ចឹងវាធ្វើឲ្យអារម្មណ៍របស់គាត់ដែលពីមុនធ្លាប់ត្រេកអរឥឡូវមកជាការខូចចិត្តម្ដងខូចចិត្តដោយសារតែមានកូនពិការជើងស្វិតដៃស្វិតជើងជាដើមតោះនេះបាទឬក៏ពេលខ្លះទៀតមិនមែនជាការត្រេកអរប៉ុន្តែជាការចូលរួមនៅក្នុងការធ្វើជាមួយគ្នាតែម្ដងឧទាហរណ៍ថាចូលរួមនៅក្នុងការសម្លាប់សត្វចូលរួមនៅក្នុងការជំមុជសត្វអីចឹងឧទាហរណ៍ឥឡូវយកចាប់សត្វឧទាហរណ៍មានគ្នា3 4នាក់ចូលរួមនៅក្នុងការជំមុជសត្វសម្លាប់សត្វធ្វើឲ្យសត្វហ្នឹងវាជ្រក់ទឹកហើយងាប់បាត់ទៅឧទាហរណ៍មានគ្នា4 5នាក់ស្រាប់តែក្រោយមកមានម្នាក់បានមកកើតនៅក្នុងកំណើតថ្មីជាមនុស្សចឹងទៅស្រាប់តែអ្នកដែលចូលរួមធ្វើជាមួយគ្នាមកកើតមកជាកូនតោះនេះបាទមកកើតជាកូនជុំគ្នានៅហ្នឹងប៉ុន្តែស្រាប់តែមានម្នាក់ដំបូងដែលជាម្ដាយឬជាឪពុកហ្នឹងគាត់បានធ្វើកម្មប្រហែលលើកមុនហ្នឹងអាកម្មធ្លាប់ជាមួយទឹកធ្វើឲ្យសត្វឆ្លក់ទឹកស្លាប់គាត់ធ្វើកម្មម្ដងទៀតប្រយ័ត្នណាបាទគាត់មកធ្វើកម្មម្ដងទៀតជាអាកម្មថ្មីហ្នឹងដែលវាមានកម្លាំងភ្លើងហើយនឹងភ្លើងអកុសលនេះគ្នាវាទៅតភ្ជាប់កម្មប្រហែលនេះស្រាប់តែតភ្ជាប់ទៅស្រាប់តែធ្វើឲ្យកូនរបស់គាត់ពេលខ្លះអាចនឹងលងទឹកស្លាប់តោះណាលងទឹកស្លាប់តែធាតុពិតហ្នឹងគឺ
វិបាកកម្មនៃការលងទឹកស្លាប់ដោយសារតែកម្មពីមុននោះធ្លាប់ធ្វើជុំគ្នាតោះនេះបាទធ្លាប់ធ្វើជុំគ្នាដល់ពេលឥឡូវនេះទើបតែហុចផលខ្លះតាមរយៈលងទឹកជាចំហាយមួយថាកូនគាត់ត្រូវលងទឹកស្លាប់ចឹងទៅហើយដល់ពេលម្ដាយពេលខ្លះទៅអាចនឹងមិនទាន់មានកម្លាំងហុចផលឬឪពុកមិនទាន់មានការហុចផលប៉ុន្តែចាប់ផ្ដើមខូចចិត្តជាចំហាយគាត់តែជាការខូចចិត្តទេតែគាត់អាចនឹងមិនទាន់មានកម្លាំងហុចផលឬក៏ហុចផលនៅក្នុងជាតិណាមួយមុនហើយក៏មានចឹងទៅអានេះយើងចាប់ផ្ដើមយល់ពីវិបាកឡើយហ្នឹងឥឡូវខ្ញុំឧទាហរណ៍រឿងពិតនៅក្នុងសម័យពុទ្ធកាលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងអំពីអតីតជាតិរបស់ព្រះអង្គគឺព្រះអង្គពេលដែលញាតិរបស់ព្រះអង្គត្រូវបានតកូលបានន័យថាព្រះអង្គគឺមានតកូលគឺតកូលសក្យៈមែនទេជាបុត្ររបស់តកូលសក្យៈព្រះអង្គបានអធិប្បាយអំពីអតីតជាតិរបស់ព្រះអង្គកាលពីមុនព្រះអង្គគឺធ្លាប់ជាអ្នកស្រុកភូមិអ្នកនេសាទនៅតំបន់នេសាទហើយមកភូមិហ្នឹងសុទ្ធតែជាអ្នកសម្លាប់ត្រីបំពុលត្រីដាក់ថ្នាំដើម្បីបំពុលត្រីហើយបានត្រីមកគឺសុបាយចិត្តមែនតើអញ្ចឹងគឺជាអ្នកសម្លាប់សត្វសម្លាប់ត្រីក្រោយមកនៅក្នុងជាតិចុងក្រោយព្រះសម្មាសម្ពុទ្ធបានមកកើតនៅក្នុងតកូលសក្យៈមែនទេក៏ប៉ុន្តែតកូលសក្យៈទាំងអស់ហ្នឹងដែលពីមុនធ្លាប់នៅមកភូមិណាមកភូមិជាញាតិខ្លះមិនមែនជាញាតិខ្លះប៉ុន្តែមកភូមិដែលជាអ្នកនេសាទរកត្រីហ្នឹងបានមកកើតនៅក្នុងសាច់ញាតិតកូលសក្យៈទាំងអស់តោះដែរបាទគឺជាតកូលព្រះសម្មាសម្ពុទ្ធទាំងអស់បាននេះធ្លាប់បុព្វេសន្និវាសគឺសាងកម្មជាមួយគ្នាហ្នឹងខ្លាយទៅជាបុព្វេសន្និវាសជាញាតិជាមួយគ្នាតកូលសក្យៈទាំងអស់នៅពេលដែលជាតិចុងក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានចេញបួសមែនទេនៅពេលដែលចេញបួសទៅព្រះអង្គក៏បានសាងកម្មបន្តទៀតដែរក៏ប៉ុន្តែស្រាប់តែរហូតដល់ជាតិកំណើតដែលព្រះអង្គចុងក្រោយអាយុព្រះសម្មាសម្ពុទ្ធអាយុរៀងច្រើនដែរអាយុចូល78ហើយព្រះញាតិរបស់ព្រះអង្គបានសាងកម្មថ្មីគឺការមើលងាយអ្នកដទៃដោយវាចាមើលងាយតេះដៀលមើលងាយវណ្ណៈត្រកូលព្រះបាទវិឌុតភៈដែលជាបុត្ររបស់ព្រះបាទបក្សេនទីកោសលហើយមានពេលមួយព្រះបាទវិឌុតភៈហ្នឹងក៏បានទៅលេងគិតថាទៅលេងជីតាណាក៏ប៉ុន្តែដោយសារខាងនោះគេប្រកាន់វណ្ណៈមានអីគេខ្ពើមរអើមថាសើពួកតកូលទេសកអីមកអញ្ចឹងណាដល់ពេលអញ្ចឹងដោយការមើលងាយណាអាកម្មថ្មីនៅក្នុងការមើលងាយវាទៅតភ្ជាប់ជាមួយកម្មចាស់ពីមុនដែលធ្លាប់សម្លាប់ត្រីអាកម្មគឺសិទ្ធិអកុសលទៅតភ្ជាប់ជាមួយអកុសលហ្នឹងធ្វើឲ្យព្រះបាទវិឌុតភៈខឹងរហូតដល់ទីបំផុតក៏បានដឹកនាំទ័ពទៅសម្លាប់តកូលសក្យៈនឹងទាំងអស់ឈាមដាបដូចទលេគឺតកូលសក្យៈដែលធ្លាប់ពីមុនជាអ្នកដែលសម្លាប់ត្រីពីមុនណាបានពីមុនមកភូមិហ្នឹងគឺមកកើតជាតកូលសក្យៈទាំងអស់ត្រូវបានព្រះបាទវិឌុតភៈសម្លាប់ទាំងអស់ឡើងរង្គាលក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធពីមុនគឺជាអ្នកដែលរកជាមួយសូតែហុចផលក៏ហុចផលដែរអ្វីត្បិតតែព្រះអង្គមានកុសលរារាំងមិនអោយត្រូវគេសម្លាប់ក៏ពិតមែនក៏ប៉ុន្តែគ្រប់ពេលដែលទាហានរបស់ព្រះបាទវិឌុតភៈសម្លាប់តកូលសក្យៈឆ្វាបបានអ្នកកាប់ឆ្វាច់ចេញឈាមឆ្វាច់ហ្នឹងព្រះសម្មាសម្ពុទ្ធឈឺប្រស័យស័កខ្ញាដូចគេរបៀបដូចគេហូតសរសៃចេញពីប្រកេះអញ្ចឹងណាដូចវាតែឥឡូវដូចគេដកដាវចេញពីប្រកេះឆ្វាចមកដូចគេដកសរសៃដូចគេដកអាវុធចេញមកពីគឺធ្វើឲ្យព្រះអង្គឈឺស័យស័កអាពាតស័យស័កយ៉ាងខ្លាំងអញ្ចឹងឲ្យតែគេកាប់តកូលសក្យៈឆ្វាចព្រះអង្គឈឺអាពាតកាប់ឈឺអាពាតឲ្យតែគេកាប់សម្លាប់តកូលសក្យៈគឺក្នុងពេលវេលាព្រះអង្គឈឺអាពាតស័យស័កធ្ងន់ធ្ងរមែនតើដោយសារតែកម្មធ្លាប់ធ្វើរួមគ្នាពីមុនមកគឺការសម្លាប់ត្រីបើទោះបីជាព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធទៅហើយក៏ដោយក៏ប៉ុន្តែកុសលហ្នឹងគ្រាន់តែរារាំងមិនឲ្យគេសម្លាប់ព្រះអង្គបានព្រោះអ្នកដែលកើតទៅជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយមិនមានបុគ្គលណាសម្លាប់បាននោះទេក៏ប៉ុន្តែវិបាកកម្មនោះនៅតែមានឱកាសហុចផលក៏ប៉ុន្តែហុចផលនៅពេលណាគឺហុចផលនៅពេលដែលកម្មនឹងធ្វើរួមគ្នាក៏ហុចផលព្រមគ្នាគឺតកូលសក្យៈត្រូវបានគេសម្លាប់ពីមុនមកព្រះអង្គក៏អត់ទាន់បានឈឺទេតែដល់ពេលតកូលសក្យៈហ្នឹងក៏ពីមុនក៏គេអត់ប៉ុន្តែដោយសារតែកម្មថ្មីមកក្រុមដែលធ្លាប់ពីមុនរកត្រីជុំគ្នាហ្នឹងតែមានអ្នកណាមួយធ្វើទៅហើយវាកម្មទៅតភ្ជាប់តែជុំគ្នាពេលណាគឺហុចផលពេលហ្នឹងអញ្ចឹងយ៉ាងណាត្រឡប់មកវិញរឿងដែលឪពុកម្ដាយធ្វើទៅកូនអ្នកទទួលក៏វាប្រហាក់ប្រហែលនឹងដែរដូចខ្ញុំឧបមាយ៉ាងនឹងដែរអញ្ចឹងយ៉ាងណានៅពេលណាដែលយើងឃើញបុគ្គលណាធ្វើរឿងអកុសលធ្វើបាបសាងបាបទៅកុំត្រេកអរកុំអនុមោទនាកុំសប្បាយចិត្តជាមួយអីសោះព្រោះនៅពេលណាដែលយើងសប្បាយចិត្តយើងត្រេកអរជាមួយនោះបានយើងកំពុងតែសាងកម្មមនោកម្មរបស់យើងដិតដាមពីអ្នកខ្លះអាចនឹងសប្បាយចិត្តហូរថែមទៀតអ្នកខ្លះក៏ត្រេកអរចូលរួមជាមួយគ្នានឹងគឺយើងកំពុងតែសាងកម្មថ្មីអកុសលនោះនៅពេលណាដែលជាតិថ្មីណាមួយអាចនឹងយើងទៅកើតជុំគ្នាជាមួយអ្នកដែលសម្លាប់ទាំងអស់ហ្នឹងអ្នកណាមួយដែលសាងកម្មអីថ្មីវាទៅតភ្ជាប់ធ្វើឲ្យហុចផលរួមគ្នាតែម្ដងឬអ្នកទាំងអស់ហ្នឹងទៅកើតទៅជាកូនរបស់យើងជាឪពុកយើងជាម្ដាយយើងពេលខ្លះកូនអ្នកធ្វើក៏មានដែរអ្នកខ្លះកូនអ្នកធ្វើតែឪពុកអ្នកទទួលក៏មានដែរប៉ុន្តែធិតពិតហ្នឹងគឺដោយសារតែកម្មធ្លាប់ធ្វើរួមគ្នាកាលពីមុននោះឯងគឺសាងកម្មប្រហែលប៉ុន្តែវាត្រូវបានសាងកម្មអាថ្មីមានអ្នកថ្មីសាងកម្មថ្មីមកអាកម្មហ្នឹងវាប្រហែលហ្នឹងក៏ទៅតភ្ជាប់កម្មចាស់
ធ្វើឲ្យមានកម្លាំងហុចផល អូខេណាបាទអញ្ចឹងខ្ញុំគិតថាអាចនឹងចាប់ដើមយល់បានច្រើនថា នៅពេលណាដែលយើងសាងកម្មត្រេកអរក៏ដោយសប្បាយចិត្តជាមួយហ្នឹងគឺយើងគង់តែហុចផលយ៉ាងណាបុណ្យក៏ដូចគ្នាបុណ្យក៏ដូចគ្នាឥឡូវខ្ញុំនិយាយពីការហុចផលរបស់បុណ្យវិញម្ដងមិនមែនតែរឿងបាបទេណាបុណ្យក៏ដូចគ្នាឧទាហរណ៍ឈ្មោះលោក A លោក B លោក C ទៀតណាលោក A លោក B លោក C ហ្នឹងគាត់ក៏បានបបួលគ្នាទៅធ្វើបុណ្យស្រាប់គាត់បបួលគ្នាទៅធ្វើបុណ្យបបួលគ្នាទៅចែកទានទៅជួយសង្គ្រោះអ្នកដទៃបបួលគ្នាទៅជួយជុំគ្នាក្រោយមកលោក A ជាតិថ្មីក្រោយមកលោក A ហ្នឹងក៏បានកើតមកជាមនុស្សលោក C ក៏កើតជាមនុស្សស្រីឧទាហរណ៍ណាកើតជាមនុស្សស្រីគឺអីហ្នឹងទៅស្រាប់តែក្រោយមកឧទាហរណ៍ឥឡូវគាត់បានជាប្តីប្រពន្ធនឹងគ្នាដោយបពាសន្និវិនស្រាប់តែអាចនឹងជាប្តីប្រពន្ធនឹងគ្នាដល់ពេលយកគ្នាអញ្ចឹងទៅស្រាប់តែក្រោយមកទៀតក៏មានកូនអ្នកដែលទៅបដិសន្ធិជាកូនហ្នឹងគឺលោក C លោក C ក៏បានទៅបដិសន្ធិទៅជាកូនគ្រាន់តែលោក C ទៅចោះចាប់កំណើតនៅក្នុងករបស់លោក A កញ្ញាបានន័យថានៅក្នុងឪពុកម្ដាយកូននឹងភ្លាមណា3នាក់ជុំគ្នាភ្លាមអាចមានកម្លាំងបុណ្យហុចផលអាចនឹងធ្វើឲ្យកើតទៅគឺគ្រូសានគឺរស់ស៊ីមានតែម្ដងក៏មានដែរដោយកម្លាំងបុណ្យដែលខ្លួនធ្លាប់ជួយសង្គ្រោះគេឲ្យទៀនចែកទ្រព្យសម្បត្តិធ្វើបុណ្យរួមគ្នាការពីបុណ្យហ្នឹងស្រាប់3នាក់មានឱកាសធ្វើជុំគ្នាក្រោយឬក៏ពេលក្រោយទៀតឧទាហរណ៍ថាឪពុកម្ដាយគាត់ទៅលើថាបានកូនផ្លែតបានកូនផ្លែតក៏សប្បាយចិត្តអញ្ចឹងទៅក៏កុសលជំរុញឲ្យទៅធ្វើបុណ្យណាមួយកុសលថ្មីហ្នឹងក៏ទៅតភ្ជាប់កុសលចាស់ធ្វើឲ្យទាំង3នាក់គាត់ទៅជុំគ្នាគឺមានឱកាសខ្លាយទៅជាអ្នកដែលមានទ្រព្យសម្បត្តិកម្លាំងនៅក្នុងការធ្លាប់ធ្វើល្អជួយសង្គ្រោះគេកាលពីមុនឥឡូវខ្ញុំឧទាហរណ៍រឿងមួយកាលពីសម័យពុទ្ធកាលម្ដងសម័យពុទ្ធកាលមានសេដ្ឋីម្នាក់ឈ្មោះថាចដិលសេដ្ឋីហ្នឹងកាលពីយូរលង់ណាស់មកហើយគាត់ធ្លាប់មានប្រពន្ធហើយឆ្លោះគ្នាជាមួយប្រពន្ធប្រកែកគ្នាមួយប្រពន្ធក្រោយមកក៏មានព្រះថេរៈមួយអង្គនៅក្នុងយុគសម័យព្រះសម្មាសម្ពុទ្ធកស្សបៈទសពលភិក្ខុរូបហ្នឹងលោកដើរបិណ្ឌបាតប្រាប់ទៅដល់ជាងមាសសម័យនោះលោកសេដ្ឋីតែប៉ុតគាត់មិនមែនសេដ្ឋីគាត់គឺជាជាងមាសហ្នឹងគាត់កំពុងតែឆ្លោះគ្នាជាមួយប្រពន្ធគាត់មានកូន3នាក់ឆ្លោះគ្នាប្រកែកគ្នាជាមួយប្រពន្ធអញ្ចឹងទៅស្រាប់តែមានលោកមកបិណ្ឌបាតទៅក៏ហៅថាញោមអាត្មាមកប្រាប់បុណ្យណាឥឡូវនេះនៅបច្ចេកដីកំពុងតែខ្វះឥដ្ឋមាសបើញោមមានសទ្ធាអាចចូលរួមធ្វើឥដ្ឋមាសដើម្បីថ្វាយដល់ព្រះបរមសាស្តាបាននៅពេលនោះប្តីដែលជាជាងមាសហ្នឹងកំពុងឆ្លោះគ្នាមួយប្រពន្ធមកមួម៉ៅដល់ពេលមួម៉ៅខឹងហ្នឹងដល់ពេលលោកមកហៅម្ដងពីរដងមួម៉ៅខ្លាំងពេកស្រែកថាមិនលោកឯងមិនយកឆ្អឹងព្រះសាស្តាលោកឯងទៅបដែតចោលតាមទឹកទៅមករវល់មួយគេមួយឯងអញ្ចឹងណាបានន័យថាជាតេះដៀលអញ្ចឹងនៅពេលដែលជាងមាសហ្នឹងគាត់ទើសទាល់គាត់ក៏ចាប់ដើមស្រែកគំហកថាមិនយកឆ្អឹងព្រះសាស្តាឆ្អឹងប្រពុតហ្នឹងយកទៅបដែតចោលតាមទឹកទៅបានន័យថាចិត្តកំពុងមួម៉ៅមួយប្រពន្ធមកនោះអញ្ចឹងព្រះថេរៈលោកក៏អត់បានមាត់អីដែរលោកក៏នៅស្ងៀមព្រោះលោកអស់កិលេសហើយតែប្រពន្ធនោះភ័យអញ្ចឹងទៅក៏ដាស់តឿនសតិប្តីថាបងមិនបងឯងនិយាយអញ្ចឹងបងឯងខឹងខ្ញុំបងឯងចង់វាយខ្ញុំចង់ជេរខ្ញុំចង់ធ្វើបាបខ្ញុំដាក់ទោសខ្ញុំបែបណាក៏បានដែរមិនបងឯងទៅប៉ះពាល់ដល់ព្រះបរមសាស្តាទៅវិញព្រះអង្គអត់មានមកពាក់ព័ន្ធអីមួយបងឯងមិនបងឯងទៅធ្វើអញ្ចឹងបាបធ្ងន់ណាស់បងឯងដឹងអត់ដាស់តឿនសតិប្តីអញ្ចឹងក៏ប្រាប់ប្តីដល់ពេលប្តីឮតែអញ្ចឹងចាប់ដើមភ្ញាក់ខ្លួនដល់ពេលចាប់ដើមភ្ញាក់ខ្លួនដោយសតិរបស់ប្រពន្ធដឹកនាំថាបងឯងត្រូវសុំខមាទោសលោកម្ចាស់វិញកុំធ្វើអញ្ចឹងបងឯងចង់វាយខ្ញុំចង់ជេរខ្ញុំតាមចិត្តតែបងឯងមិនគួរណាទៅមើងងាយលោកម្ចាស់ទេហើយទៅកំហុសដាក់ព្រះបរមសាស្តាយ៉ាងម៉េចអញ្ចឹងក៏ដាស់តឿនសតិប្តីទៅឲ្យប្តីទៅសុំខមាទោសអញ្ចឹងប្តីហ្នឹងពេលអញ្ចឹងដឹងខុសតាមរយៈប្រពន្ធដាស់តឿនហ្នឹងប្តីហ្នឹងក៏បានទៅសុំខមាទោសព្រះថេរៈហើយព្រះថេរៈលោកក៏មិនបានទៅខឹងឯងលោកអស់កិលេសលោកប្រាប់ថាញោមមិនបានថាឲ្យអាត្មាទេញោមថាឲ្យព្រះបរមសាស្តានោះទៅវិញទេអញ្ចឹងបើសិនជាញោមព្រះថេរៈលោកក៏ប្រាប់ថាបើញោមចង់ខមាទោសញោមទៅសុំខមាទោសព្រះបរមសាស្តាទៅហើយបើល្អបំផុតញោមអាចមានសទ្ធាធ្វើជាបច្ចេកដីធ្វើជាឥដ្ឋមាសញោមជាជាងមាសស្រាប់ញោមអាចធ្វើឥដ្ឋមាសទៅថ្វាយព្រះបរមសាស្តាហើយសុំខមាទោសព្រះអង្គទៅនៅពេលនោះប្តីក៏ចាប់បានដឹងសតិបែបហ្នឹងតាមរយៈប្រពន្ធដាស់តឿនទៅអញ្ចឹងប្តីហ្នឹងក៏បានរៀបចំធ្វើជាឥដ្ឋមាសហើយនឹងឆ្នាំងមាសយកទៅថ្វាយព្រះបរមសាស្តាថ្វាយនៅបច្ចេកដីហើយសុំខមាទោសទៅអញ្ចឹងខ្ញុំកាត់តិចណានៅពេលដែលជាងមាសហ្នឹងបានធ្វើឥដ្ឋមាសឆ្នាំងមាសយកទៅដាក់ថ្វាយព្រះបរមសាស្តាសុំខមាទោសហើយក្រោយមកនៅក្នុងសង្សារវដ្តបន្តទៀតដោយការដែលតេះដៀលព្រះសម្មាពុទ្ធថាឲ្យយកឆ្អឹងនៃឯងទៅបដែតចោលតាមទឹកហ្នឹងត្រូវបានវិបាកកម្មគ្រាន់តែជាងមាសហ្នឹងកើតមកកំណើតថ្មីកើតជាមនុស្សភ្លាមត្រូវគេបដែតចោលតាមទឹកភ្លាម
រហូតដល់ជាតិចុងក្រោយរហូតដល់ជាតិចុងក្រោយកើតមកត្រូវបានគេបដែតទឹកទៅទៀតក៏ប៉ុន្តែក៏ត្រូវបានគេចិញ្ចឹមរហូតដល់គាត់ធំឡើងជាអ្នកមានបុណ្យដែររហូតដល់គាត់ធំឡើងពេញកន្លោះឡើងដោយឪពុកធម៌ដែលយកគាត់មកចិញ្ចឹមណាឪពុកធម៌ដែលគាត់យកមកចិញ្ចឹមឃើញកូនក៏ជាកូនមានបុណ្យដែរហើយជាមនុស្សល្អអាសាអីចឹងទៅក៏បានលើកកូនស្រីឲ្យតែពិតរស់នៅជាមួយគ្នាហើយប៉ុន្តែគ្រាន់តែមិនបានជាប្តីប្រពន្ធទេគ្រាន់តែថារស់នៅជាមួយគ្នាតាំងពីតូចមករហូតដល់ឪពុកធម៌ដែលចិញ្ចឹមហ្នឹងចិញ្ចឹមអតីតបរិសជាងមាសហ្នឹងឥឡូវមកជាតិថ្មីណាដល់ពេលធំឡើងក៏បានលើកកូនស្រីរបស់ខ្លួនឲ្យទៅបរិសហ្នឹងដែលជាកូនធម៌ហ្នឹងហើយមនុស្សស្រីដែលនឹងលើកឲ្យហ្នឹងការពិតហ្នឹងគឺជាអតីតកាលពីមុនគឺធ្លាប់ជាប្រពន្ធរបស់អតីតជាងមាសហ្នឹងដែរដែលពីមុនធ្លាប់ឆ្លោះគ្នាណាហើយជាអ្នកដាស់តឿនសតិឲ្យប្តីទៅសុំខមាទោសធ្វើសក្ការៈអីហ្នឹងគឺប្រពន្ធអ្នកដាស់តឿនសតិហ្នឹងបានមកជាប្រពន្ធថ្មីបានន័យថាកើតមកជាប្រពន្ធដដែលទៀតប៉ុន្តែនៅជាមួយគ្នាតាំងពីតូចមកក៏អត់ទាន់មានបុណ្យអីណាឃើញថាហុចផលអីខ្លាំងក្លាដែររហូតទាល់តែទាំងពីរនាក់ហ្នឹងបានរៀបការជាមួយគ្នាគ្រាន់តែថ្ងៃចូលផ្សំទំនេកឈានជើងដឹកដៃពីអ្នកប្តីប្រពន្ធដើរចូលផ្សំទំនេកពុបកម្លាំងបុណ្យនៅក្នុងការធ្លាប់ធ្វើឥតមាសឆ្នាំងមាសថ្វាយព្រះសម្មាសម្ពុទ្ធនោះធ្វើឲ្យភ្នំមាសបានផុសឡើងព្រឹបក្រោយផ្ទះលោកសទ្ធិពីអ្នកប្តីប្រពន្ធហ្នឹងគ្រាន់តែដឹកដៃគ្នាចូលផ្សំទំនេកណាអញ្ចឹងភ្នំមាសផុសឡើង40ម៉ែត្រឬ80ហាត់ហ្នឹង40ម៉ែត្រនៅក្រោយផ្ទះហ្នឹងតែម្ដងដោយសារតែជាងមាសហ្នឹងពីមុនធ្លាប់បានធ្វើឥដ្ឋសាងឥដ្ឋហើយនឹងឆ្នាំងមាសតម្កល់ថ្វាយព្រះបរមសាស្តាប៉ុន្តែមានប្រពន្ធជាអ្នកដាស់តឿនអញ្ចឹងគ្រាន់តែប្រពន្ធជាអ្នកដាស់តឿនសតិដោយកម្លាំងសទ្ធាឲ្យទៅធ្វើបុណ្យណាក៏បានរស់នៅជាមួយគ្នាបានដែរអញ្ចឹងកម្លាំងបុណ្យនៅក្នុងការដឹកនាំគេហ្នឹងគឺស្មើនឹងអ្នកធ្វើដែរកម្លាំងបុណ្យក៏រស់នៅជាមួយគ្នាទៀតក្រោយមកកូនទាំង3ពីមុនហ្នឹងក៏បានមកកើតជាមួយគ្នាទៀតរឿងហ្នឹងខ្ញុំមានអធិប្បាយលម្អិតផ្សេងហើយរឿងចិត្តដិលសេដ្ឋីអានេះត្រឡប់មកវិញចង់បញ្ជាក់ថាអញ្ចឹងនៅពេលណាដែលធ្វើបុណ្យអីរួមគ្នាដាស់តឿនសតិអីរួមគ្នានៅពេលមានឱកាសកើតមកជុំគ្នាបុណ្យនោះអាចមានកម្លាំងហុចផលអញ្ចឹងបុណ្យក៏ដូចគ្នាបាបក៏ដូចគ្នាដែរយើងអាចនឹងមើលឃើញថាឪពុកអ្នកធ្វើកូនទទួលឬម្ដាយធ្វើកូនទទួលអីហ្នឹងតែប៉ុណ្្នឹងគឺអ្នកណាធ្វើអ្នកនៅទទួលក៏ប៉ុន្តែហេតុដែលធ្វើយើងឃើញថាទទួលជំនួសដោយសារពីមុនធ្លាប់ធ្វើកម្មប្រហែលគ្នារួមគ្នាកាលពីមុនឥឡូវហ្នឹងដែលគាត់ធ្វើថ្មីតែពិតទៅអូថោឥឡូវម្ដាយសម្រាប់មន់យកមន់ទៅជាមួយទឹកងាប់ស្រាប់តែកូនកើតមកស្រាប់ត្រូវលងទឹកស្លាប់ណាតែប៉ុណ្្នឹងគឺវិបាកកម្មរបស់កូនពីមុនធ្លាប់ធ្វើហើយក៏ប៉ុន្តែដោយសារម្ដាយនឹងធ្វើកម្មថ្មីអាកម្មប្រហែលគ្នាកាលពីមុនក៏មានកម្លាំងហុចផលទៅ